ទស្សនវិជ្ជាជាទីមេត្រីភ្នំភ្លើងគីឡូវេនៅរដ្ឋហាវៃរបស់សហរដ្ឋអាមេរិកបានចាប់ផ្ដើមផ្ទុះចេះកំអែភ្លើងជាថ្មីម្ដងទៀតជាលើកទី3នៅក្នុងឆ្នាំនេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP កាលពីថ្ងៃអាទិត្យកន្លងទៅភ្នំភ្លើងឈ្មោះគីឡូវេនៅក្នុងរដ្ឋហាវៃនៃសហរដ្ឋអាមេរិកដែលជាភ្នំភ្លើងសកម្មបំផុតមួយរបស់ពិភពលោកបានចាប់ផ្ដើមផ្ទុះឡើងសារជាថ្មីម្ដងទៀតនិងបានជះកំអែភ្លើងកម្ពស់ប្រហែលជា24ម៉ែត្រនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី11ខែកញ្ញាឆ្នាំ2023ភ្នំភ្លើងគីឡូវេដែលស្ថិតនៅក្នុងឧទ្យានជាតិភ្នំភ្លើងរបស់រដ្ឋហាវៃនៅលើកោះហាវៃដែលជាកោះធំជាងគេបង្អស់ប្រចាំរដ្ឋមួយនេះហើយស្ថិតនៅថ្ងៃពីទីប្រជុំជនស្ថានភាពជនដំណឹងអំពីភ្នំភ្លើងគីឡូវេត្រូវបានបដូរពីការតាមដានទៅជាការប្រុងប្រយ័ត្នវាគឺជាការផ្ទុះលើកទី3ហើយនៃភ្នំភ្លើងខាងលើនៅក្នុងឆ្នាំ2023នេះដោយបន្ទុះលើកទី1បានកើតឡើងកាលពីខែមករានិងលើកទី2កាលពីខែមិថុនាដោយឡែកកាលពីឆ្នាំ2018បន្ទុះដែលអូសបន្លាយពេលរាប់ខែរបស់វាបានបំផ្លាញលំនៅឋានចំនួនយ៉ាងហោចណាស់700ខ្នងក៏បញ្ជាក់ផងដែរថាគីឡូវេគឺមានទំហំតូចជាងឆ្ងាយបើធៀបទៅនឹងភ្នំភ្លើងមួយទៀតដែលនៅក្បែរគ្នាដែលមានឈ្មោះថាម៉ៅណាឡូអាប៉ុន្តែវាមានសកម្មភាពញឹកញាប់ជាងនិងជាកន្លែងដែលពេញនិយមមួយដែលក្រុមភ្ញៀវទេសចរចូលចិត្តជាឧទានភកិច្ចទៅទស្សនាគីឡូវេគឺស្ថិតនៅក្នុងចំណោមភ្នំភ្លើងសកម្មសរុបចំនួន6នៅក្នុងរដ្ឋហាវៃហើយវាបានផ្ទុះបញ្ចេញសកម្មភាពសឹងតែជាប់រហូតឥតខានកាលពីចន្លោះឆ្នាំ1983ដល់ឆ្នាំ2019